វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីអញ្ចឹងបានមកមនីរដ្ឋសូមស្វាគមន៍និងជម្រាបសួរអស់លោកអ្នកស្ដាប់ក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីគោរពនិងជាទីរាប់អានដោយយើងបានជម្រាបជូនលោកនាងហើយនៅក្នុងរាត្រីនេះយើងនឹងពិនិត្យមើលនិងពិភាក្សាជុំវិញប្រធានបទការកំណត់អនុយោរដ្ឋមន្ត្រីហើយវាគ្មិននៅក្នុងបន្ទប់ផ្សាយនារីត្រីនេះយើងមានពីររូបដែលលោកនឹងអញ្ជើញវិភាគជុំវិញប្រធានបទនេះក្នុងនោះគឺមានអេដាមសុកអេសានអេដាមគឺជាមន្ត្រីនាំពាក្យរបស់គណៈបព្វជិជនកម្ពុជានិងក៏ជាតំណាងរាស្ត្រផងហើយបន្ទាប់មកគឺថាលោកកែមលីលោកគឺជាអ្នកត្រាវជ្រាវការអភិវឌ្ឍសង្គមដែលលោកនឹងទីកំពុងនៅក្នុងបន្ទប់ផ្សាយយើងបាទសូមជម្រាបសួរបាទសូមអរគុណបាទអរលោកនាងជាទីមេត្រីយើងក៏មានបើកប្រព័ន្ធទូរស័ព្ទដែរដើម្បីស្វាគមន៍សម្រាប់អស់លោកអ្នកលើកឡើងនៅសំណួរឬក៏បញ្ចេញមតិយោបល់នៅក្នុងនីតិនេះហើយមុននឹងយើងខ្ញុំផ្ដល់ឱកាសដល់លោកនាងចូលរួមនៅក្នុងរាត្រីនេះខ្ញុំបាទសូមជម្រាបជូនដែរថាក៏មានសំណួរជាច្រើនតាមប្រព័ន្ធ Facebookឯជាដើមនឹងសួរមកកាន់វាគ្មិននៅក្នុងបន្ទប់ផ្សាយនេះហើយខ្ញុំក៏នឹងលើកសំណួរទាំងបានមកនឹងជូនដល់វាគ្មិនទាំងពីរដើម្បីបកស្រាយផងហើយមានសំណួរខ្លះគឺតែជ្រៅណាស់ហើយមុននឹងផ្ដល់នីតិជូនដល់វាគ្មិនទាំងពីរនៅក្នុងបន្ទប់ផ្សាយនេះរាត្រីនេះខ្ញុំបាទសូមជម្រាបជូនគូការបន្តិចសិនមុននឹងឈានទៅដល់កិច្ចពិភាក្សាប្រទេសមួយចំនួននៅលើពិភពលោកក្នុងនោះមានសហរដ្ឋអាមេរិកផងបានកំណត់អាណត្តិមេដឹកនាំរដ្ឋត្រឹម2អាណត្តិដោយឡែកសម្រាប់ប្រទេសដែលប្រកាន់របបកុម្មុយនីសមួយចំនួនវិញមានមហាអំណាចចិននិងសាធារណរដ្ឋសង្គមនិយមវៀតណាមជាដើមក៏ជ្រើសរើសឬបដូរវេទនាមរបស់គេមានអាណត្តិដែរបើទោះជាប្រទេសទាំងនេះប្រកាន់របបកុម្មុយនីសមិនបោះឆ្នោតក្តីផងទស្សនៈរបស់អ្នកនយោបាយបកប្រឆាំងយល់ឃើញថាការកំណត់អាណត្តិមេដឹកនាំមាននាយករដ្ឋមន្ត្រីឬក៏ប្រធានាធិបតីជាដើមនេះគឺដើម្បីកាត់បន្ថយអំណាចបុគ្គលនិងអំពើពុករលួយដែលជាឫសគល់ដ៏ចម្បងនាំឲ្យខ្វះតម្លាភាពមិនមានយុត្តិធម៌សង្គមជាពិសេសកម្រៀតរវាងមាននឹងក្របកម្មតិការឡើងបាទមកដល់ត្រឹមចំណុចនេះខ្ញុំងាកមកចាប់អារម្មណ៍ពីលោកកែមលីមុននឹងផ្ដល់នីតិជូនទៅដល់ឯកឧត្តមសុកអេសានលោកកែមលីតើតើការកំណត់អាណត្តិនយោបាយរដ្ឋមន្ត្រីនឹងវាចាំបាច់ទេសម្រាប់បរិបទនយោបាយនៅក្នុងប្រទេសកម្ពុជានាពេលនេះហើយវាចាំបាច់ទៅប៉ុណ្ណាទៅបាទបាទសូមអរគុណហើយសូមជម្រាបសួរដល់អាដាមអស់លោកលោកស្រីដែលយកចិត្តទុកដាក់ស្ដាប់នៅថ្ងៃនេះជាទូទៅយើងពិនិត្យមើលប្រទេសកម្ពុជាយើងភាគច្រើនអ្នកដែលទទួលបានអំណាចទោះបីជាដោយកងកម្លាំងប្រដាប់អាវុធក្តីដោយការបោះឆ្នោតក្តីច្រើនតែមិនងាយចុះចេញពីអំណាចទេរហូតដល់មានឯកសារជាច្រើនដែលនិយាយអំពីជំងឺញៀនអំណាចព្រោះទោះបីជាយើងមិននិយាយតែពីរឿងរដ្ឋាភិបាលទេទោះបីជានៅក្នុងអង្គការក្រៅរដ្ឋាភិបាលនៅក្នុងសហជីពនៅក្នុងគណៈបកឬក៏នៅក្នុងរដ្ឋាភិបាលក្តីកាលណាគាត់បានអំណាចជាប្រធានឬក៏ជានាយករដ្ឋមន្ត្រីភាគច្រើនមិនងាយនឹងចុះចេញពីអំណាចឬក៏ពីតំណែងប៉ុន្តែជាទូទៅដូចលោកនាយរដ្ឋបានលើកឡើងហើយកាលណាយើងមានជំងឺបែបនេះហើយប្រទេសនានាគេមានកំណត់អាណត្តិប្រធានាធិបតីពីព្រោះនៅក្នុងអាស៊ានយើងនេះយើងមានប្រព័ន្ធ4ប្រព័ន្ធប្រធានាធិបតីប្រព័ន្ធរាជានិយមប្រព័ន្ធសង្គមនិយមហើយនិងប្រព័ន្ធសមមាត្រដោយប្រទេសយើងប្រព័ន្ធសាមមាត្រនេះវាជឿនมันមានកំណត់អាណត្តិនយោបាយរដ្ឋត្រីទេប៉ុន្តែនៅក្នុងប្រជាធិបតេយ្យនៅក្នុងគោលការណ៍ប្រជាធិបតេយ្យគណៈបកដែលប្រកួតប្រជែងនេះគឺជឿនមានគោលការណ៍ប្រជាធិបតេយ្យផ្ទៃក្នុងបកបានន័យថាទោះបីជាมันមានការកំណត់អាណត្តិនយោបាយរដ្ឋត្រីក៏ដោយប៉ុន្តែនៅក្នុងផ្ទៃក្នុងបករបស់គេគឺគេមានរៀបចំគោលការណ៍បោះឆ្នោតជ្រើសរើសបេក្ខភាពនៅក្នុងគណៈបកហ្នឹងហើយមានគណៈបច្ចុប្បន្នដែលគេកំណត់មិនឲ្យមនុស្សម្នាក់ឈរលើសពីពីអាណត្តិទេអាហ្នឹងនៅក្នុងគោលការណ៍ណាណាអាហ្នឹងរឿងទី1ប៉ុន្តែស្រុកយើងគឺយើងអត់មានណាគោលការណ៍ប្រជាធិបតេយ្យផ្ទៃក្នុងបកក្នុងការបោះឆ្នោតជ្រើសរើសបេក្ខភាពនឹងច្រើនទេភាគច្រើនយើងបោះឆ្នោតដែរប៉ុន្តែមានបេក្ខភាពតែម្នាក់អីយើងអត់មានអ្នកប្រកួតប្រជែងអីចឹងអាហ្នឹងរឿងមួយរឿងទី2បើសិនជាប្រទេសយើងមានប្រវត្តិញៀនអំណាចជួចចិត្តក្តោបក្តាប់អំណាចតឯងអញ្ចឹងបើយើងបង្កើតគំរូ
សម្រាប់ពិភពលោកបង្កើតគំរូសម្រាប់នៅក្នុងតំបន់អាស៊ានយើងអាចកំណត់អាណត្តិនាយករដ្ឋមន្ត្រីត្រឹមតែ2អាណត្តិខ្ញុំគិតថាជាការប្រសើរពួកយើង2អាណត្តិហ្នឹងចង់វែងពេកផងពីពួកយើងភាគច្រើនយើងបោះឆ្នោត5ឆ្នាំម្ដងដូចប្រទេសគេយើងបោះឆ្នោតជូនតែ4ឆ្នាំម្ដងឬក៏3ឆ្នាំម្ដងអានឹងរឿងទី2ណាហើយរឿងទី3ក្នុងស្ថានភាពបច្ចុប្បន្ននេះបើសិនជាយើងមានការផ្លាស់ប្ដូរអ្នកដឹកនាំខ្ញុំគិតថាជាការប្រសាពីពួកអីយើងមើលគណៈបព្វជិជនគាត់តែងតែមានប្រសាសន៍ថាកាលណាកាលដូរជាវាយខេតដូរអភិបាលនៃគណៈអភិបាលខេតថ្មីអីចឹងគឺមានប្រសិទ្ធភាពជាងមុនហើយគាត់ក៏មានធ្លាប់មានបទពិសោធន៍ប្រៀបថាកាលណាដូររដ្ឋមន្ត្រីថ្មីថ្មីដាក់ទៅច្រើនមានការកំណែតម្រង់អីល្អល្អជាងមុនហើយអាចនឹងកាត់ឫសគល់នៃការបកកើតបពុនិយមកាលណានៅពី5ឆ្នាំទៅ10ឆ្នាំនៅក្នុងក្រសួងមួយគឺជាបំផុតពីក្រសួងគ្រួសារទេជាបំផុតពីបពុទេសូម្បីតែកងឡានក៏ឬខ្សែរដ្ឋមន្ត្រីដែរនិយាយរួមទៅណាហើយខ្ញុំស្គាល់ច្រើនដែរខ្ញុំវាមានការផ្លាស់ប្ដូរហ្នឹងខ្ញុំគិតថាមានប្រសិទ្ធភាពប៉ុន្តែយើងត្រូវគិតថាបើយើងគិតថាផ្លាស់ប្ដូររដ្ឋមន្ត្រីមានប្រសិទ្ធភាពជាងបើយើងគិតថាផ្លាស់ប្ដូរអភិបាលនៃគណៈអភិបាលមានប្រសិទ្ធភាពជាងហេតុអីបានយើងអត់នឹកឃើញថាផ្លាស់ប្ដូរនយោបាយរដ្ឋមន្ត្រីមានប្រសិទ្ធភាពជាងនេះបាទសូមអរគុណអរគុណអេដាមសុកអេដាមថាតើអេដាមយល់ឃើញយ៉ាងម៉េចដែរដោយលោកកែមលីលើកឡើងថាវាល្មមដែរពីព្រោះក្បាលម៉ាស៊ីនក្រុមក្រុមក៏ដូរហូរហែអញ្ចឹងថាតើកម្ពុជាល្មមដល់ពេលដែលគួរនឹងថាអាចផ្លាស់ប្ដូរឬក៏កំណត់អាណត្តិនយោបាយរដ្ឋមន្ត្រីទេពីយ៉ាងម៉េចទេបាទសូមអរគុណជាបឋមនេះខ្ញុំកាលណាខ្ញុំសូមក្រាបថ្វាយបង្គំព្រះធរានុត្តរៈគ្រប់អង្គសូមគោរពដល់បងប្អូនជួបរួមជាតិលោកអ្នកស្ដាប់វិទ្យុអាស៊ីសេរីហើយសូមស្វាគមន៍ចំពោះលោកបណ្ឌិតកែមលីផងខ្ញុំយល់ថាសភាពការបដិបត្តិនយោបាយសេដ្ឋកិច្ចសង្គមរបស់កម្ពុជាវាមានលក្ខណៈពិសេសដោយឡែកយើងមិនអាចប្រៀបធៀបទៅខាងក្រៅបានទេហើយទី1គឺប្រទេសកម្ពុជាយើងជាប្រជាណាចក្រដែលអនុវត្តនៅរដ្ឋធម្មនុញ្ញដែលយើងហៅថារាជានិយមអាស្រ័យធម្មនុញ្ញហើយដែលយើងហៅសាមញ្ញមួយទៀតហៅថាប្រព័ន្ធសភានិយមអញ្ចឹងការបោះឆ្នោតនេះគឺអនុវត្តទៅតាមប្រព័ន្ធសមមាត្រហើយការបោះឆ្នោតតាមប្រព័ន្ធសមមាត្រនេះជ្រើសរើសតំណាងរាស្ត្រហើយនាយករដ្ឋមន្ត្រីគឺចេញពីតំណាងរាស្ត្ររបស់គណៈបច្ចេកឆ្នោតបាទហើយក្នុងប្រព័ន្ធច្បាប់ដូចជារដ្ឋធម្មនុញ្ញឬមួយក៏ច្បាប់បោះឆ្នោតក៏ដូចជាច្បាប់គណៈបកនយោបាយខ្ញុំរមិនទាន់ឃើញកន្លែងណាដែលមានចែងថាកំណត់អាណត្តិរបស់នាយករដ្ឋមន្ត្រីទេអញ្ចឹងគឺថាបញ្ហាសំខាន់ជាអធិបតេយ្យភាពរបស់គណៈបកនយោបាយនីមួយៗដែលចូលប្រកួតប្រជែងនេះគឺថាគណៈបកនីមួយៗមានសិទ្ធិក្នុងការជ្រើសរើសតាមរយៈលក្ខន្តិកៈរបស់ខ្លួនក្នុងការអតិសនាមឬមួយកំណត់បេក្ខជនជានាយករដ្ឋមន្ត្រីរបស់គណៈបកខ្លួននៅពេលដែលគណៈបកខ្លួននេះជាឆ្នោតបាទហើយនៅក្នុងរដ្ឋធម្មនុញ្ញគេមានចែងថាតំណាងរាស្ត្រដែលធ្លាប់ជាប់ឆ្នោតពីមុនមកក៏មានសិទ្ធិឈរឈ្មោះធ្វើតំណាងរាស្ត្រជាបេក្ខជនតំណាងរាស្ត្រតទៅទៀតដែរអត់មានហាមឃាត់តលើសោះអញ្ចឹងគឺថាខ្ញុំយល់ថាយោបល់នេះវាជាយោបល់លក្ខណៈផ្លូវច្បាប់នៅក្នុងបរិបទកម្ពុជាអញ្ចឹងនេះបើចង់ទៅតាមគំនិតលោកបណ្ឌិតកែមលីលុះត្រាតែយើងធ្វើការសើឬវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញក៏ដូចជាច្បាប់បោះឆ្នោតអាហ្នឹងបានយើងទៅរួចក៏ប៉ុន្តែសួរថាតើមានអនុភាពណាដែលអាចធ្វើការធ្វើវិសោធនកម្មច្បាប់ទាំងអស់នឹងបានរដ្ឋធម្មនុញ្ញច្បាប់បោះឆ្នោតនិងច្បាប់គណៈបកនយោបាយអានេះជាបញ្ហាមួយសូមឲ្យបងប្អូនប្រជាពលរដ្ឋយល់ហើយយើងបានឆ្លងកាត់ការបោះឆ្នោតរយៈពេល5អាណត្តិមកហើយ25ឆ្នាំហើយគឺយើងអនុវត្តនៅរដ្ឋធម្មនុញ្ញរបស់យើងត្រឹមត្រូវទៅតាមគោលការណ៍ដែលមានចែងទៅបណ្ដាប្រការនានាមាត្រានានានៅក្នុងរដ្ឋធម្មនុញ្ញក៏ដូចជាច្បាប់បោះឆ្នោតឥឡូវនេះយើងទើបតែធ្វើកំណែតម្រង់បោះឆ្នោតរវាងគណៈបកដែលមានអាសនៈនៅក្នុងសភាទាំងពីរហ្នឹងយើងធ្វើការរៀបចំកោចបោយើងធ្វើច្បាប់វិសោធនកម្មច្បាប់នានាដើម្បីឲ្យវាកាន់តែមានសក្តានុពលឡើងក្នុងការអនុវត្តនេះគឺច្បាប់បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រក៏ដូចជាច្បាប់បោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់អញ្ចឹងយើងមិនអាចចោទប្រកាន់ថាបេក្ខជននាយករដ្ឋមន្ត្រីនេះបេក្ខជននាយករដ្ឋមន្ត្រីនេះក្រៃអំណាចទេវាអាស្រ័យទៅលើឆន្ទៈរបស់ប្រជាពលរដ្ឋដែលជាអ្នកបកគលការជឿទុកចិត្តឲ្យដឹកនាំប្រទេសជាតិបាទពីព្រោះនយោបាយរដ្ឋត្រៃបេក្ខជននយោបាយរដ្ឋត្រៃមួយមួយចាំតែទទួលឆន្ទៈរបស់ប្រជាពលរដ្ឋទេតើប្រជារដ្ឋគ្រប់ត្រឬមួយក៏ប្រជារដ្ឋមិនគ្រប់ត្រទៅប៉ុណ្ណោះបាទអាដាមមានប្រសាសន៍ថាមានគោលការណ៍ខ្លះយើងច្បាប់គឺថាមិនទាន់បានកំណត់
ងមេត្រានីមួយមួយគឺថាអត់ទាន់បានចែងថាតើកម្ពុជាគួរតែមានការកំណត់ឬយ៉ាងម៉េចប៉ុន្តែមានមេត្រាមួយចំនួនហើយនឹងមានគោលការណ៍ខ្លះគឺថាធ្វើវិសោធនកម្មជាហូរជាហែអញ្ចឹងមកចុះគណៈបកប្រជាជនមានបានដូចផ្ដើមកំណត់ឲ្យនៅក្នុងរយៈពេល5ឆ្នាំមកនេះ5អាណត្តិមកនេះដែលថានឹងឲ្យមានការកំណត់អាណត្តិនឹងឬក៏ថាមិនទាន់បានគិតពីចំណុចនឹងទេយ៉ាងម៉េចបាទចំពោះគណៈបកប្រជាជនយើងអនុវត្តត្រឹមត្រូវទៅតាមគោលការណ៍ដែលមានចែងរដ្ឋធម្មនុញ្ញមានស្រាប់បាទហើយយើងឃើញថារដ្ឋធម្មនុញ្ញដែលយើងអនុវត្តក្នុង5អាណត្តិនេះយើងធានាបាននៅសុខសន្តិភាពពេញលេញរបស់ប្រទេសជាតិធានាបាននៅស្ថិរភាពនយោបាយហើយជាពិសេសគឺស្ថិរភាពនៃជីវភាពសង្គមរបស់ប្រជាពលរដ្ឋយើងដែលមានការរីកចម្រើនបាទអានឹងបញ្ហានឹងដូច្នេះបើសិនណាយើងគៀវមានការប្រែប្រួលទេយើងមិនមានការចាំបាច់ក្នុងការធ្វើវិសោធនកម្មច្បាប់អីផ្សេងៗទេយើងមិនអាចចម្លងយកកម្ពីពីប្រទេសក្រៅយកមកអនុវត្តបានទេហើយដូចថាលើពិភពលោកវាមានប្រព័ន្ធគ្រប់គ្រងរបៀបសាធារណរដ្ឋអញ្ចឹងដូចជានៅសហរដ្ឋអាមេរិកនៅបារាំងអីអញ្ចឹងគឺបោះឆ្នោតជ្រើសរើសប្រធានាធិបតីគឺបោះឆ្នោតតាមប្រព័ន្ធឯកតនាមហើយប្រព័ន្ធឯកតនាមយ៉ាងណាក៏ដោយក៏បេក្ខជនរបស់ប្រធានាធិបតីនេះក៏វាចេញពីគណៈបកនយោបាយដែរឥឡូវនេះចំពោះបរិបទកម្ពុជាយើងអនុវត្តនៅរាជានិយមអាស្រ័យធម្មនុញ្ញនេះគឺយើងបោះឆ្នោតជ្រើសរើសគណៈបកនយោបាយហើយចេញពីគណៈបកនយោបាយយើងបានតំណាងរាស្ត្រហើយចេញពីតំណាងរាស្ត្រនឹងវរៈជនដែលនៅក្នុងតំណាងរាស្ត្ររបស់គណៈបកឈ្នះឆ្នោតនឹងត្រូវរៀបចំគណៈរដ្ឋមន្ត្រីអានេះគឺថាយើងធ្វើតាមបែបបទដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញហើយរដ្ឋធម្មនុញ្ញនេះមិនមែនជាការអត្តនោម័តចងក្រងតែឯកតោភាគីរបស់គណៈបកប្រជាជនទេគឺមានកម្លាំងនយោបាយចម្រុះនៅក្នុងការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលពេលនោះយើងគឺមានថាគណៈបកហ្វុនប៉ិចគណៈបកប្រជាជនកម្ពុជាគណៈបកលោកតាសឹងសានហើយនិងគណៈបកម៉ូលីណាកាអញ្ចឹងវា4គណៈបកដែលជាសង្យោគនៃមតិក្នុងការរៀបចំរដ្ឋធម្មនុញ្ញហើយដែលមានអធិភាពមានតម្លៃរហូតមកដល់បច្ចុប្បន្ននេះបាទបាទលោកបណ្ឌិតខ្ញុំសូមថែមបន្តិចតាមពិតទៅបើសិនជាទាស់ត្រង់ថាយើងចង់ធ្វើអញ្ចឹងបានយើងត្រូវធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញកែប្រែច្បាប់បោះឆ្នោតឬច្បាប់គណៈបកបើសិនជាយើងមានសុឆន្ទៈពិតប្រាកដខ្ញុំគិតថាមិនជាបញ្ហាទេពីព្រោះរដ្ឋធម្មនុញ្ញយើងកែមកដល់ពេលនេះតាំងពី94មកដល់ពេលនេះគឺ9ដងឯងទាំងពីការបង្កើតប្រសិទ្ធភាពធម្មនុញ្ញបន្ថែមអីជាដើមឡាក់នឹងឡាក់ក៏ប៉ុន្តែជាទូទៅវាជាកិត្តិយសមួយដែរណាបើសិនជាយើងមានការរៀបចំការកំណត់អនាគតនយោបាយរដ្ឋមន្ត្រីហើយការផ្ដល់គំរូមែនយើងរៀនពីពិភពលោកឯងបានន័យថាយើងអាចផ្ដល់គំរូល្អពីប្រទេសកម្ពុជាទៅប្រទេសមួយចំនួនដែលអនុវត្តរបបកុម្មុយនីសឬមួយក៏របបសមអាមាត្យជាងដែរប៉ុន្តែអត់មានការកំណត់អាណត្តិនយោបាយរដ្ឋត្រីដោយសារហេតុផលយើងជួចចិត្តការអំណាចយូរហើយបើសិននៅក្នុងគណៈបកហ្នឹងគាត់មានប្រជាធិបតេយ្យវាច្បាស់ជាគាត់ធ្វើការបោះឆ្នោតជ្រើសរើសបេក្ខភាពនយោបាយរដ្ឋមន្ត្រីពេលដែលគាត់បកកាលគណៈរដ្ឋត្រីបាទដើម្បីផ្សំគុំយកទៅដាក់ឲ្យសភាអនុម័តហ្នឹងគឺបើសិនជាគណៈបកនឹងគាត់អត់មានអំណាចប្រមូលផ្ដុំសមាជិកនីមួយៗគាត់អាចមានលទ្ធភាពជ្រើសរើសអ្នកដែលមានសមត្ថភាពខ្ពស់ដើម្បីវាជួយផងទីមួយវាជួយប្រជាប្រិយភាពរបស់គណៈបកអាហ្នឹងណាទីពីរវាជួយធ្វើឲ្យគណៈបកនឹងមានធនធានមនុស្សច្រើនសម្បូរសបាយដែលមានសមត្ថភាពហើយទី3កាលណាយើងធ្វើបានគឺមានន័យថាយើងផ្ដល់ឱកាសឲ្យមនុស្សចំនួនថ្មីទៀតអាចមានឱកាសធ្វើជានាយករដ្ឋមន្ត្រីព្រោះកៅអីនាយករដ្ឋមន្ត្រីមិនមែនជាកម្មសិទ្ធិរបស់មនុស្សម្នាក់ឯងជនជាតិខ្មែរយើងមាន15លាននាក់បើទោះបីជានៅក្នុងគណៈបកតមួយក៏ដោយគឺយើងគួរតែផ្ដល់ឲ្យកាលណាយើងមានលទ្ធភាពផ្ដល់ឲ្យអ្នកផ្សេងទៀតហើយអ្នកផ្សេងទៀតអាចឡើងមកកាន់អំណាចក្នុងនាមជានាយករដ្ឋមន្ត្រីឲ្យធានាបាននៅស្ថិរភាពសង្គមមានន័យថាយើងជាអ្នកដឹកនាំដែលមានសមត្ថភាពហេតុអីពីព្រោះតែយើងដឹកនាំមានសមត្ថភាពខ្ពស់បាននេះថាអ្នកណាឡើងមកកាន់ជំនួសក៏អាចមានស្ថិរភាពដែរប៉ុន្តែបើសិនជាយើងគិតថាឯធ្វើជានាយករដ្ឋមន្ត្រីក្រៅពីខ្លួនឯងធ្វើអត់អាចស្ថិរភាពទេអាហ្នឹងប្រទេសកម្ពុជាយើងគឺព្យួរកបាននេះព្យួរចាំតែថ្ងៃវឹកវរឯងពីព្រោះអីមនុស្សម្នាក់អាចមានហានិភ័យមែនទេមនុស្សម្នាក់ប៉ុន្តែបើសិនជាប្រព័ន្ធទាំងមូលវាមិនអាចមានហានិភ័យទេមនុស្សអាចស្លាប់មនុស្សអាចពិការមនុស្សអាចមានហានិភ័យគ្រប់បែបយ៉ាងគ្រប់ពេលវេលាគ្រប់ម៉ោងយើងមើលអត់ដឹងទេ
chẳng những cái thao những bậc cấp thà nó phê được bắt mong mà nước mà nè hai sầm cung miền sơn thầy được biết anh nó cứ chỉ về được non đời là ó ai có sang thì dù gì nào mà bắt đây bờ sân chỉ những cái thà phân phải từ lưu mà nước mà nè hai bờ mà nước mà nè nó bắt mong sầm mặt phê không cả lại để sạn nào mũi sầm cung vực vỗ nô sam sập sai sập chấm cứ miền này thì dương ở miền bán chuối sọc bà à quân lô Adam sọc cái sàn thà ta sầm rap cái nắp bị chỉ chôn cam bị chia bên mặt đòn phê lấy đôi lúc này dự đoàn trái bà cả hai ta quạt nâng cực rộng nông tuôn này tì chìa này dự đoàn trái nâng toàn là lúc lấy trong phở nông cả này đôi lúc em lấy được thà miên phanh hà cát là hà nịp phây nà mua thì dương mơm khơi thật ta bà sân chìa mà nó phê này cả nạp bạp chì chôn còn nó thì mình toán bàn triêm sầm rạp này dự đoàn trái rư cơ phai kì tiếp thật ta vì ai phê chôn phanh hà nhà mạch hay rư cơ cả nạp bạp chì chôn nâng bàn triêm lại cả nạ krau phì xe nà mua hay rư nó phải và sống ở gần ông bà mình nhất cứ lục vấn đất cam lấy bàn lớn ông pi bị chia sập tay nước nông bạc ông pi bị cù ông pi bị chia bảy phía bờ cả nã bạc cả nằm nai cả đôi chia cả bắt đầu cả đòi du chôn chấm non cỏi khi ông vô tha chấm po bị chia tập tay nước nông bạc này khmien cả nã bạc ná đam miên bị chia tập tay chiêm cả nã bạc bị chia chôn thì bị pro ro cả sầm rai tăng on sơn tay sầm rai đòi sầm mồ phía ta mà thấy vậy cả anh vật lẽ khăn thì cả được chọc chuôn là bao cả nã bạc cứ thưa đào sầm mùa phiêu nông ca sầm lại xèn xèn tí pí trong po bị chia bảy phiêu bao cả nã bạc chỉ chuôn nhom vô thà tố bay tầm ná cá bỏ chân ao pramanat hơi cả đói bờ sân na chia cả nã bạc chỉ chuôn khmien bị chia bảy phiêu thế cả nã bạc chỉ chuôn mình ai chân chân ao mà này này cùng vô thà cá bỏ chân ao nông anh nát tí pram đại thề mà phây pí cả ấy đi thà bắt băng bị chia bảy phiêu mình men để chom nuôn bỏ chân áo tầm lên chân áo nơi đã xa ta đái lê còn là thà Việt đố ẩm phí rú của môn là tập phó này rú của môn bỏ chân áo tập nó đi rồi bê lại cả nạ bạ này sức mà nô hay nâng cả nạ bạ xóa mẹ xí châu kia nó viết đố rú của môn là tập phó này rú của môn tập nó hai chồng phố ca bắt đầu lọc cá đòi dù vật chôn cho non cao đâm vấy bằng to về nụ cá đất nóm ní cứ cả nạ bạ cam và chỉ chôn cam và chiếm miền côn dỗ bài đọc trầm trở đâm vấy báo tù liên nông cao bằng đầu mặt đá dù vật chôn cho non cao đâm vấy bằng to về nông cá tổ tu khó trở nơi chốt vì xin nào bỏ phải thể chết mà xin nào chia cả nạ bạ phải chỉ chôn mình miền côn dỗ bài bằng đầu mặt đá thôn thiên mà nông tế cả nạ bạ phải chôn mình ai ở đây quân tu nửa tì phía ra kết bây giờ cam kia vô vật xa chôn phải thể chết bàn miền cao rít chấm rán đôi bài chấm bòn thì hơi chụp bộ thảm miền phía vực vô nó không như là phía vực vô nó miền tay mà chả tham tranh tì nẹ bà chăng đi để thảo vực vô nó vì pro miền cả nạ bạc chỉ chôn miền son thì phía miền thề phía vô bái nâng miền cả áp vọt à nâng dương trái trăm dần hay phía chế phô rõ tăng ọ tăng tì chân nằm mà phôn phẩm bốn rồi chân phẩm bốn đò phê ni hơi cứ thả sốt tà miền cả được nó mà bỏ cả nạ bạc chỉ chôn dân dương thế nế bán nâng sốc son thì phía bình linh dương sra dương khách khom bô chia bà ly chỉ vất đà bây xoay rau xoay nó phía tăng vì bà tê nơi khăn ông thất nơi khăn ông rau bó bà lái phút xa bà tốt mau nơi sẵn kriêm phong xoay nó phía phong bà tốt mau dương bắt nách phút phút không ai có hôm tiết bàn dương rau xoay nó phía bàn thì chẳng dây xoay nó phía nhưng vì miên tầm lấy nha chẳng cắt ở dạ phía tầm tạ cao tăng vì chẳng nằm mà phôn bà môn rồi chất tập máu mình mên chỉ rương thò mà đá đấy để bố chi ở dũng chỉ vật nâng chẳng ta thần nia cả nã bạ bị chia chốn cứ thay chia cầm lăng snow nông ca thiên nia ban nơi sốc son để phiếp xây lập phiếp để vô bãi nơi ca áp vót tầm rạp chi và phiếp ở nơi là bỏ bờ tây campuchia cả đôi chia bị chia bỏ rạp riêng nơi tu tem bờ tây ai thần nia cứ thay mình men được ca vay tầm lấy tại khnông tây khnông là bỏ nhóm đi cứ thay on và đã chia chia bị xây lục bờ thiên nia từ bờ đây america nào giờ lục rót một trái ca bỏ tây america nào cho máu còn miền ca phía ba lòng pi ca đi chấm ran là bỏ bờ tây chia chứ cho bàn tay nhom vô thả ca trong cầm nát anh nhiều rót một trái cà chong ơi nhiều rót một trái bay cho bón lia lê như rêu mui giang na nu anh ứng viên chia mà hãy chật ta đại ca bạc cút bị chê cho mui nhiều rót một trái bay cho bón với ớt xin hết đi chẳng gì rồi bị thiệp xem xem đầm bấy thường mấy ao nhiều rót một trái đi chênh đòi sưu còn một trái mình men chỉ riêng sưu đi bài hà nè vì ớt trái từ lư chăn kẹt ra bò bị chia phố rót nhiều rót một trái bay cho bón đại lục căn đầm này ta mà thì chăn kẹt ra bò bị chia phố rót đôi chân này bờ bị chia bờ rót nơi ta còn to to thiết nhiều rầm trầy đại chuồn sai nơi ta còn to bị cả cảm đất non bờ tây to thiết chẳng bàn thực lấy mà mình miền ca sớm mai nam muôi mình miền ca được khi đã ai chẳng miền ca tạt tay chấp bám được cầm nhiều rầm trầy anh nát tây tây ở miền này anh ngả sai từ lưỡi chăn kẹt rồi bờ bị chia bờ rót và em đam mê bờ sam vì khăn làm mình thả còn ca được non rồi bờ ra thà bị ba chỉ tay luôn nhiều rầm trầy cái ta bờ tây miền ca đi chấm bám hô hai
ក៏ប៉ុន្តែមើលឃើញពីរឿងអ្នកចំណាក់ស្រុកនឹងក៏ហោហែដូចគ្នាដែរតើយល់ឃើញថានេះវាស៊ីទៅនឹងគោលយុបាយដែលថារីចម្រើននេះបាទឬក៏ឯកឧត្តមសួរថានៅលើពិភពលោកមានប្រទេសណាដែលអត់មានចំណាក់ស្រុកអាចំណាក់ស្រុកនឹងហើយវាជាទីផ្សារពលកម្មដើម្បីស្រូបយកពលកម្មពីកម្ពុជាទៅរាល់ថ្ងៃនេះទៅតាមភូមិឃុំដែលបន្តិចទៀតលោកបណ្ឌិតនឹងចុះទៅតាមខេត្តនានាយើងឃើញតាមដងផ្លូវនានាសិតទៅផ្ទះក្បឿង3ខ្នង5ខ្នងបានដោយសារពីណាមកគឺជាចំណូលបានមកពីកូនចៅប្រជាពលរដ្ឋដែលធ្វើចំណាក់ស្រុកនឹងទៅកូរ៉េទៅបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ានក៏ដូចជានៅមជ្ឈមបូព៌ាមួយចំនួននឹងសិតទៅផ្ញើលុយកាក់ចូលមកហើយក្នុងមួយឆ្នាំមួយឆ្នាំតាមការវាយតម្លៃទៅរាប់ពាន់លានដុល្លារដើម្បីចូលមកអាការចូលមកនេះមិនមែនជាលុយធម្មតាណាគឺមកត្រោះត្រង់ជីវភាពរស់នៅរបស់ឪពុកម្ដាយក្រុមគ្រួសារនៅក្នុងស្រុកអានេះហើយចំណាក់ស្រុកមិនមែនដូចអ្នកប្រឆាំងគេតែអ្នកឃោសនាថាយកកូនចៅយុវជនប្រជាជនទៅធ្វើខ្ញុំគេទេបើហ្វីលីពីនច្រើនជាងស្រុកខ្មែរទៀតហ្វីលីពីនកន្លែងណាក៏មានហ្វីលីពីនដែរមិនមែនថាខ្ញុំទៅនិយាយបរិហារប្រទេសគេទេក៏ប៉ុន្តែគ្រាន់ឧទាហរណ៍ឲ្យបងប្អូនប្រជាពលរដ្ឋយើងមើលយើងទៅមានទីផ្សារពលកម្មជានយោបាយការបរទេសត្រឹមត្រូវរបស់រាជរដ្ឋាភិបាលដើម្បីស្វែងរកទីផ្សារពលកម្មបាទយើងមិនមែនធ្វើតការក្នុងស្រុកបានយើងថាការងារពលកម្មថ្លៃថ្នូរទេបាទអាហ្នឹងគេថាយើងទៅយើងមានការងារធ្វើបានចំណូលច្រើនមកសម្រាប់គ្រួសារយើងបានទទួលនៅបច្ចេកទេសទំនើបពីបណ្ដាប្រទេសជឿនលឿនដើម្បីយកមករួមចំណែកក្នុងការកសាងអភិវឌ្ឍប្រទេសកម្ពុជាយើងបាទបាទអរគុណអាដាមខ្ញុំមានយោបល់បន្ថែមទៀតជាទូទៅវាជាទ្រឹស្ដីកាលណាយើងធ្វើការងារកន្លែងណាមួយយូរកាន់ការងារក្រសួងណាយូរវាត្រូវបង្កើតបាក់បង្កើតពួកគ្រួសារច្រើនស្មុគស្មាញហើយបង្កើតបាក់បង្កើតពួកគ្រួសារច្រើនស្មុគស្មាញហើយក្រសួងគ្រួសារវាបង្កើតឲ្យមានអំពើពុករលួយនឹងវាកាន់តែខ្ពស់កាលណារោគសញ្ញានៃការមានអំពើពុករលួយបពុនិយមកាន់តែខ្ពស់នៅលើពិភពលោកនឹងវាចេញរោគសញ្ញាធ្វើឲ្យមានហានិភ័យនៃការបះបោនៃការធ្វើរដ្ឋប្រហារនៃការធ្វើបដិវត្តអីជាដើមឡើយអញ្ចឹងហើយបានជាប្រទេសមួយចំនួនមានរោគសញ្ញា5ដែលកើតចេញពីការដឹកនាំហើយអាចឲ្យឈានទៅរកការធ្វើបដិវត្តទី1គឺអត្រាអត់ការងារធ្វើរបស់យុវជននឹងវាខ្ពស់ហើយយើងមានទី2គឺអំពើពុករលួយនឹងវាខ្ពស់ទី3គឺការដឹកនាំបែបផ្ដាច់ការទី4គឺកម្លាតអ្នកមាននិងអ្នកក្រនឹងវាច្រើនវាខ្លាំងហើយបពុនិយមប្រសានិយមនឹងរហូតដល់ដូចជានៅលីប៊ីអីអញ្ចឹងគឺយកកូនយកអីយកមកធ្វើឧត្តមសេនីយ៍អីស្មុគស្មាញអញ្ចឹងគឺដល់ពេលបញ្ហាចុងក្រោយដោះចេញឯងវាដូចសរសៃអំបោះអញ្ចឹងតែអំបោះឆៅតែជាពាក់អត់ងាយដោះចេញឯងហើយកាលណាអត់ងាយដោះចេញវាធ្វើឲ្យមានបញ្ហានៅក្នុងសង្គមទៅថ្ងៃអនាគតយើងអាចជំនាញបានក្នុងរយៈពេលខ្លីបាទប៉ុន្តែបន្តទៀតមានបញ្ហាប៉ុន្តែបើយើងផ្ដល់គំរូល្អសម្រាប់កូនខ្មែរជំនាន់ក្រោយបើយើងផ្ដល់គំរូល្អសម្រាប់ពិភពលោកអានឹងវាជាការប្រសាទី1ទី2យើងមិនដែលឃើញមានការផ្ទេរអំណាចដោយសន្តិវិធីក្នុងការកាន់កាប់តំណែងធំធំអញ្ចឹងនៅស្រុកខ្មែរយើងណាយើងចង់ឃើញមានការចូលរួមពីពលរដ្ឋពីព្រះមហាក្សត្រពីគណៈបកគ្រប់ដើម្បីអបអរសាទរនៅកិច្ចពិធីផ្ទេរអំណាចផ្ទេរតំណែងធំធំអញ្ចឹងពីព្រោះប្រឡងមកផ្ទេរអំណាចផ្ទេរតំណែងជនប្រើប្រាស់កំភ្លើងឯងសឹកគ្រាមឯងបាទណាអញ្ចឹងហើយបានជាយើងចង់ឃើញហើយអាហ្នឹងគឺមិនសម្រាប់តែការកំណត់អាណត្តិយុរ៉ុនត្រី2អាណត្តិអីហ្នឹងវាមិនសម្រាប់តែមនុស្សជំនាន់យើងទេបើសិនជាយើងធ្វើបានណា2 3ជំនាន់ទៀតក៏អាចធ្វើតាមហ្នឹងគឺយើងអត់មានអ្នកកាន់តំណែងមួយ20 30ឆ្នាំយើងមើលប្រទេសអូស្ត្រាលី5ឆ្នាំដូរនាយករដ្ឋមន្ត្រី4ប្រទេសខ្មែរយើង30ឆ្នាំជាងនៅតែនាយករដ្ឋមន្ត្រីដដែលអញ្ចឹងណាអាហ្នឹងឯងដែលយើងមើលឃើញគំរូហ្នឹងវាមិនសូវល្អប្រមាណទេសម្រាប់រូបភាពជាឥទ្ធិពលទៅលើពិភពលោកពិភពប្រទេសវិជាតបតៃគេឲ្យមានការផ្លាស់ប្ដូរការដឹកនាំដោយសន្តិវិធីទេមិនមែនចង់និយាយថានិយាយបហាឬមួយក៏ព្រួរំលំអីទេបាទបាទអរគុណខ្ញុំជាប់លោកអ្នកស្ដាប់មួយរូបសិនលោកថរិតអញ្ជើញមកពីក្រុមការនិយាយសួរលោកថរិតបាទបាទអរគុណដោយសារយើងមានពេលវេលាមិនទៅជាច្រើនសូមលោកដាក់សំណួរតម្ដងណាបាទ
បាទមានសួរមានមិនចឹងទីបាទអរគុណបាទបាទមុនហ្នឹងខ្ញុំដាក់សំណួរខ្ញុំទទួលស្គាល់ខ្ញុំចង់ថាទទួលស្គាល់តាំងពីការយើងមានសេចក្តីព្រៀងទីក្រុងបារីមករចនាសម្ព័ន្ធរបស់គណៈបតិជនសំណាញ់ខ្ញុំមានការរីកចម្រើនប៉ុន្តែបុគ្គលក៏ទៅពាក់លុយរត់ដែរក៏ទៅពាក់លុយបរទេសដែរដោយសារជំនួយបរទេសមកគ្រប់ប្រជាជនជាអ្នកតអញ្ចឹងអ្វីៗទាំងអស់ស្ថិតនៅលើជនជាអ្នកតអញ្ចឹងមុននឹងខ្ញុំដាក់ជំនួយខ្ញុំទួថាទៅលោកតំណាងរាស្ត្រអ្នកនាំពាក្យប្រតិកម្មនិយាយថាបាទបាទខ្ញុំទួថាចោលបើឆ្នាំ2000បើមិនគណៈបព្វជិជនមិនព្រមយកយកបាប់នយោបាយរដ្ឋមន្ត្រីមកដាក់ទៅឲ្យមានការកំណត់អនាគតបើគណៈបព្វជិជននៅ2018ខ្ញុំឧបមាចុះខ្ញុំនិយាយថាឧបមាចុះបើចាញ់ស្នោតសូមលោកទុកពីបានមកថាតើសម្ដេចហ៊ុនសែនជាចុះពីដំដែងឬអត់បាទអរសូមអរគុណបាទអានេះវារៀងឆ្ងាយពីអ្វីដែលយើងបាននិយាយតិចប៉ុន្តែយ៉ាងហោចណាស់ក៏ឲ្យតាមឆ្លើយបាទសូមជឿបាទសូមអរគុណចំពោះសំណួរលោកសរិទ្ធដែលមកពីកំពង់ចាមបាទសរិទ្ធបាទបាទចំពោះបញ្ហាដែលបងអូនលើកឡើងអំពីបញ្ហាចពៈបំណុលគេណាកម្ពុជាឃើញបំណុលប៉ុណ្ណឹងបងអូនមើលច្រើនណាក៏ប៉ុន្តែបើគិតជាមនុស្សម្នាក់ម្នាក់ទៅគឺត្រឹម300ដុល្លារក្នុងម្នាក់ទេបើគិតចំនួនប្រជាពលរដ្ឋក៏ប៉ុន្តែបើយើងប្រៀបធៀបនឹងបណ្ដាប្រទេសខ្ញុំមិនយកប្រចង់យកប្រទេសគេមកប្រៀបធៀបទេក៏ប៉ុន្តែដើម្បីឲ្យយល់ប្រទេសអាមេរិកណាបើចពៈគេហ្នឹងបើចពៈចិនហ្នឹងវាប្រមាណទៅឲ្យរាប់ម៉ឺនដុល្លារក្នុងម្នាក់បើយើងគិតទៅក៏ប៉ុន្តែរដ្ឋាភិបាលគេទទួលខុសត្រូវគេមិនឲ្យប្រជាពលរដ្ឋហ្នឹងសងទេហើយកន្លងទៅយើងឃើញហើយមាន ADB មាន World Bank អីគឺថាដល់រយៈពេលយូរទៅនេះគេលុបចោលរាប់សិបលានដុល្លារគេមិនគេគិតអំពីប្រទេសដែលនៅអន់ខ្សោយកំពុងអភិវឌ្ឍអាហ្នឹងយើងត្រូវយល់អំពីបញ្ហាហ្នឹងមិនមែនជាបន្ទុករបស់ប្រជាពលរដ្ឋទាំងស្រុងទេរដ្ឋាភិបាលជាអ្នកទទួលអបមារអីជំនន់ចម្បាំងគឺសង្គ្រាមឆ្នាំ70 75លុន0ជប៉ុនអាមេរិកប្រមាណរហូតមកដល់ពេលនេះមានតនសងណាហើយគឺមានរេងជាពីប្រជាជនយកតសងណាអត់ទេគឺរដ្ឋាភិបាលជាអ្នកទទួលខុសត្រូវបន្តទទួលខុសត្រូវរហូតមកដល់ពេលនេះលុន0ប្រើក្របបៃតម្លាក់លើក្បាលខ្មែរហើយឥឡូវនេះប្រជាពលរដ្ឋខ្មែរជាអ្នកទទួលសងហើយទទួលសងគឺរដ្ឋាភិបាលបច្ចុប្បន្ននឹងជាអ្នកទទួលសងហើយជាពាក់សូវៀតក៏អញ្ចឹងដែរជាពាក់បរទេសណាមួយចំនួនទៀតក៏ត្រូវអញ្ចឹងដែរអានឹងបងអូនកុំព្រួយបារម្ភបណ្ដាប្រទេសនេះគឺជាពាក់រាប់ម៉ឺនដុល្លារនោះម្នាក់ហើយមិនមែនតែប្រទេសយើងទេប្រទេសយើងតិចបំផុតហើយបើតាមតួលេខរបស់ក្រសួងហិរញ្ញវត្ថុទៅនោះគឺថាយើងខ្ចីនឹងត្រឹមតែ 30% នៃចំណាយរបស់ GDP របស់យើង 30% ចំណាយចរន្តរបស់យើងទេវាតិចណាមិនមែនដូចប្រទេសអេស៊ីប្រទេសហិរញ្ញក្រិចដែលខ្ចីគេរហូតដល់ 3-400% នៃ GDP នោះទេអាហ្នឹងគឺទៅមិនរួចទេអាហ្នឹងគឺថាយើងរដ្ឋាភិបាលមានការទទួលខុសត្រូវចំពោះមុខប្រជាពលរដ្ឋមិនឲ្យប្រជាពលរដ្ឋព្រួយបារម្ភពីរឿងនេះទេចំពោះប៉ះតាមខ្ញុំចាំសាររដ្ឋអាមេរិកគឺថាបំណុលជាពាក់មែនប៉ុន្តែលើវិស័យពាណិជ្ជកម្មឯកម្ពុជាយើងបំណុលគឺខ្ចីតែម្ដងខ្ចីគឺយើងយកមករកស៊ីយកមកកសាងហេដ្ឋារចនាសម្ព័ន្ធដើម្បីឲ្យសេដ្ឋកិច្ចវាដើរដែរបាទដើម្បីរីកចម្រើនប្រទេសជាតិហើយបើយើងខ្ចីគេមករកស៊ីបើខ្ចីយកទៅលេងបៀលេងអាប៉ោងអាហ្នឹងចាំយើងថាបើថាខ្ចីមករកស៊ីវាអត់មានអីខុសទេឲ្យតែចំណេញបាទបញ្ហាមួយទៀតថាគណៈបកប្រជាជនមិនកំណត់អាណត្តិនាយករដ្ឋមន្ត្រីគណៈបកប្រជាជនមិនមែនថាដាច់ខាតមិនកំណត់ទេក៏ប៉ុន្តែគណៈបកប្រជាជនគោរពឆន្ទៈរបស់ប្រជាពលរដ្ឋអានឹងសូមឲ្យយល់ប្រជាពលរដ្ឋបោះឆ្នោតឲ្យគណៈបកប្រជាជនដឹកនាំគណៈបកប្រជាជនត្រូវទទួលដោយរីករាយដើម្បីដឹកនាំប្រទេសជាតិឲ្យមានការអភិវឌ្ឍរីកចម្រើននិងធានាបាននូវស្ថិរភាពនិងសន្តិសុខដែលរកសន្តិភាពដែលរកបានដល់ពិបាកហើយមិនប្រកាសថាអ្នកដែលដូរច្រើនសំណាក់ដូរច្រើននាយករដ្ឋមន្ត្រីឬមួយក៏ដូរច្រើនប្រធាននាយកប្តីនឹងបានសុខទេដោយអាចលោកបណ្ឌិតប្រៀបធៀបមិញថាប្រទេសលីប៊ីអញ្ចឹងប្រទេសលីប៊ីឥឡូវសួរទៅយ៉ាងណាហើយប្រទេសអេស៊ីបទៅយ៉ាងណាហើយអានឹងឯងចង់ដូរនោះប៉ុន្តែអារឿងតែប៉ុណ្្នឹងឯងប៉ុន្តែដូរមើលរូបភាពដូចនៅជប៉ុនដូចនៅសាររដ្ឋអាមេរិកឯងរបៀបអ្វីដែលលើកឡើងរបស់ពលរដ្ឋនឹងគឺចង់ឃើញការរូបភាពនៃដូរនឹងគឺមានទម្រង់ដំណែបការប្រគល់វិច័យនៅស្មារតីហើយកន្លងទៅគឺថាលោកនាយរដ្ឋមន្ត្រីតែប្រើប្រាស់ភាសាគម្រាមថាប
បាទគណៈបកប្រជាជនចាញ់ឆ្នោតនិងមានសង្គ្រាមអីចឹងជាដើមដូច្នេះក្នុងន័យនេះឯកឧត្តមបុរសតាយ៉ាងម៉េចទៅបាទខ្ញុំចង់ជម្រាបថាសម្តេចដៃជូហ៊ុនសែនលោកបានលើកចឹងមែនគេថាពេលណាដែលគណៈបកប្រជាជនចាញ់ឆ្នោតនិងមានសង្គ្រាមបានគេថាពេលណាដែលស៊ីអិនអភីឆ្នោតនិងមានសង្គ្រាមពីព្រមមានសង្គ្រាមមិនមែនដោយសារស៊ីភីភីអ្នកប្រកាសសង្គ្រាមទេដោយសារគោលនយោបាយរបស់ស៊ីអិនអភីពីព្រមមូលហេតុអីឯកឧត្តមសំរងស៊
បើណាគាត់បានកាន់អំណាចគាត់នឹងរុំអូសយកកិច្ចសន្យាវិនិយោគដែលគេកំពុងតែធ្វើបច្ចុប្បន្នយកដីភ្នាក់មានយកទៅចែកអ្នកក្រណាសឹងថាយកទ្រព្យសម្បត្តិរបស់នំមានទៅចែកអ្នកក្រធ្វើឲ្យក្រស្មើគ្នាអាហ្នឹងឯងជានយោបាយរបស់ខ្មែរក្រហមប៉ុលពតមិនខុសទេអាហ្នឹងឯងសង្គ្រាមកើតឡើងគាត់សន្យាជាមួយកូនចៅគាត់អ្នកដែលចូលរួមក្នុងសកម្មភាពគណៈបកសង្គ្រោះជាតិថាបើបានច្បាយស្រុកប្រមាណអ្នកច្បាយឃុំប្រមាណអ្នកគាត់ឲ្យកន្លែងក៏ប៉ុន្តែទន្ទឹមនឹងនេះគាត់សន្យានគរបាលអត់ដេញទេយោធាអត់ដេញទេមន្ត្រីរាជការនៅតាមក្រសួងមន្ទីរអត់ដេញទេសួរថាបានកន្លែងណាដាក់អ្នកថ្មីហើយយកកន្លែងណាទៅដាក់អ្នកចាស់អានេះហើយជាបដិវត្តកម្មនៅក្នុងសង្គមដែលมันអាចជៀសផុតពីសង្គ្រាមបានបាទបាទអរគុណអរគុណអ្នកដាំអេលោកបណ្ឌិតចង់ឆ្លើយតបយ៉ាងម៉េចពីរឿងបំណុលពីរឿងអេរឿងម៉ាញ់មិញហ្នឹងបាទសូមជឿតាមពិតទៅខ្លីនេះយ៉ាងម៉េចបាទខ្លីទេវាឆ្ងាយពីប្រធានបន្តិចបំណុលនឹងវាមាន2ប្រភេទគេហៅ state debt ហើយការបំណុលរបស់រដ្ឋហើយនឹង publicly guaranteed debt ហើយថាបំណុលធានាជាហោថានៅក្នុងប្រទេសមួយដែលមានក្រុមហ៊ុនច្រើនដោយរដ្ឋាភិបាលធានាបំណុលឲ្យរោងចក្រអគ្គិសនីរដ្ឋកោទឹកអីចឹងឧទាហរណ៍ណាអានឹងគឺធានាបំណុលដើម្បីយកមកវិនិយោគអានឹងវាអត់ខុសទេទោះបីច្រើនមិនក៏ដោយពីព្រោះលុយនឹងយកទៅវិនិយោគខាងអគ្គិសនីវិនិយោគខាង Micro Finance ប៉ុន្តែបើថាបំណុលដែលរត់ខ្ចីមកដើម្បីយកទៅធ្វើវាមិនមែនជាបំណុលសម្រាប់វិនិយោគរកចំណេញដើម្បីឲ្យមានការរីកចម្រើនខាងផ្នែកវិនិយោគអានឹងកាលណាខ្ពស់វាធ្វើឲ្យមានវិបត្តិហើយហើយយើងរៀនសូត្រពីវិបត្តិបំណុលនៅប្រទេសគេយើងត្រូវចេះការពារមិនរដ្ឋាភិបាលគាត់មិនមានចេះដឹងខ្ពស់ខ្ពស់ដែលការពារទេណាជួនកាលមហិច្ឆតានយោបាយវាធ្វើឲ្យអ្នកបច្ចេកទេសហ្នឹងគ្មានសំឡេងដើម្បីទប់មហិច្ឆតានយោបាយអាហ្នឹងឬមួយរឿងទី2ដែលខ្ញុំចង់និយាយអំពីអាណត្តិនយោបាយរដ្ឋមន្ត្រីសំខាន់ណាស់គឺទី1វាជាកិត្តិយសរបស់ខ្មែរយើងចាប់ពីពេលហ្នឹងទៅបើសិនជាយើងមានហើយយើងដូរបានចឹងមែនទី2យើងកាលណាយើងកំណត់នៃអ្នកដែលដើរចេញហើយនិងអ្នកដើរចូលយើងមានយន្តការមួយអ្នកដើរចេញយើងត្រូវនៅឲ្យខ្ពស់ជាងអ្នកដែលដើរចូលកាន់អំណាចឧទាហរណ៍ថាគាត់ចេញពីនាយករដ្ឋមន្ត្រីគាត់អាចខ្លាយទៅជាអនុប្រធានឧត្តមរដ្ឋសារនៃអង្គចៅក្រមអនុប្រធាននៃឧត្តមរដ្ឋសារការពារជាតិឬក៏ជាសមាជិកជាស្វ័យប្រវត្តិទៅក្រមប្រឹក្សារាជបល្ល័ង្កអីគឺមិនឲ្យបានខ្ពស់ជាងនឹងមានអភ័យឯកសិទ្ធិមានការការពារត្រឹមត្រូវទោះបីយើងបង្កើតឲ្យមានអ្នកដែលធ្វើនៅក្នុងអំណាច5ឆ្នាំ10ឆ្នាំរីករាយសប្បាយចិត្តនឹងចោះចេញពីអំណាចដើម្បីទៅសម្រាហើយខ្ញុំនិយាយម្ដងហើយម្ដងទៀតថាឋានការនយោបាយស្រុកខ្មែរភាគច្រើនចេញមកពីអារម្មណ៍កាលណាអារម្មណ៍នយោបាយរបស់អ្នកនយោបាយនឹងមានកំហឹងនយោបាយមានជំងឺ stress ច្រើនមានការខឹងច្រើនវាកាច់ចកូតឲ្យការតានតឹងនយោបាយនឹងទៅនឹងហើយអញ្ចឹងហើយបានជាយើងត្រូវមានរៀបចំឲ្យមានការសម្រាកទៀតណាស្រុកខ្មែរយើងយើងធ្វើអត់សម្រាកឧទាហរណ៍ថានយោបាយរដ្ឋមន្ត្រីធ្វើតាំងពី30ឆ្នាំជាងនយោបាយរដ្ឋមន្ត្រីខ្ញុំមិនដែលឃើញគាត់ទៅសម្រាក3ខែ2ខែដាច់តែម្ដងកុំឲ្យមានម្នាក់ទៅដើម្បីព្យាបាលជំងឺ stress របស់យើងតាក់ទង TPO កាលណាយើងធ្វើយូរវា stress កាលណា stress ហើយយើងធ្វើមានការខឹងហើយកាលណាការខឹងយើងចាត់វិធានការទៅគឺមានបញ្ហាហើយអញ្ចឹងបានខ្ញុំគិតថាបើសិនជាយើងមានកន្លែងនេះមួយទៀតនាយករដ្ឋមន្ត្រីដែលធ្វើនៅក្នុង1ឆ្នាំហ្នឹងត្រូវមានពេលសម្រាកតិចហ្នឹងក៏2ដងហើយម្ដង2ខែអីចឹងទៅផ្ទេឲ្យឧបនាយករដ្ឋមន្ត្រីធ្វើទៅអាហ្នឹងមិនសូវជាមានបញ្ហានៅក្នុងសង្គមហ្នឹងទេតែនៅតែពេលផ្ទេហ្នឹងគឺថារបៀបគាត់បរំគាត់ខ្លាចអីមិនស្មោះត្រង់អាហ្នឹងគឺបញ្ហាកើតអីចឹងអាហ្នឹងគឺបង្ហាញនៅអសមត្ថភាពរបស់យើងនៅក្នុងការជ្រើសរើសមនុស្សដែលនៅជុំវិញខ្លួនទេកាលណាយើងជ្រើសរើសមនុស្សដែលនៅជុំវិញខ្លួនធ្វើជាឧបធ្វើជាទេសរដ្ឋមន្ត្រីយើងអត់ខ្លាចផ្ទេទេ
ไอ้ขณะยืนคลายเทมีนี่ถ้ายืนขมิ้นสมาร์ตเพียบเชื่อหรือเนี่ยแต่มีดุนกจัดบ่มพอได้อย่างนั้นเรื่องมวยเรื่องมวยเจ็ดยิ่งกระทำชีพกิจยุชีพกิจยุเพราะฉันบ่ยืนประกาศชีพวัตรสาพองเพราะฉันจะยืนอัฐาเออปฏิกรรมชีพยืนอัฐได้มีหนันนัดในยุโรปบรรทายมันได้อัฐได้มีหนันนัดรวมใจให้เสียแต่ยืนประกาศสกี้กิจจอมันสนาดได้หาสนาดได้ปิเศษได้เหมือนได้มีให้ยืนเติร์ดประกาศจังนะเวลาอ๋อให้ช่วยมันดังท่าตาจังฟื้นการเงียูเถอะไอ้พวกการเงียูวิสมอกสมายเนี่ยไอ้ยังไทยการเงียเนี่ยยุรอมไตรเหม็นสรูปประมาณนี่ประบาดนะจบประเหม็นสรูปประมาณให้ได้มันเมาที่ฟื้นมันเอาที่ประบาดเพราะวัวชีดบกเกดได้ตาเหม็นชีดแต่บ่อยึงนะบ่าลูกแกมไรเลือกหลังจังกับปัตตานีสำนัวตามเฟซบุ๊กทะลุเนาแต่วิพีจะไปกู้ตัดดูได้ตั้งแต่ไอ้เนาแต่วิพีได้ยุ่งก็ได้สำนัวนึงรอได้นะมันยูเดย์ยังมันเอาวิพีมาที่วันเดย์ยุ่งก็ได้ขมิ้งอย่างนอนก้อยวัยกระดาวัยขมิ้งในยุ่งกับปุ่งไงทุกการประดอกประดาอยู่ชนไหนนั่งยุ่งก็ทำมันยูเดย์ไอ้การนั้นยังยัยยูไปยัยยูต้องกินเลยสตาร์ไปยังเฉยมาชั่งน้ำพิชนาไปเที่ยวยุ่งชกไปไปพวกไอ้ยังถกกาเหมือนนึกทำไมยังมองยัยเฉินพวกไอ้เมียนจีนเนี่ยดังที่เมียนจีนเนี่ยจะบ้าล้อจริงยังใช่ไงอ่ะให้เนี่ยเดี๋ยวมาวิเพียคอยๆเจ็ดรึตลอดจริงหนึ่งเจ็ดเพราะสั้นบ้ากอดเมียนจีนเนี่ยจะบ้าล้อเมนวิเพียตลอดก็โกดึกยังวิเพียครุบเรื่องโดยลงโยนหุ่นแซงกระทาวิเพียมาปอนเรื่องให้จมกระทาขมิ้งมันเรียนอักขมพอกนั่งตีไงก้อยกันนะกอดเห็นเศรษฐกิจกอดวิเพียเศรษฐกิจเห็นสังคมกันกอดวิเพียสังคมกันใจกอดเหมือนดาวจรดานเดยมกระทำมันชิกาสนาสมดอลอ่อยมสมสสารอากุลอดัมเมียนเอาไว้จังบ้านยมจับรำจุปัวมาเตะว่าลูกนัดการไรยมตาโยบอลลูกมันนัดการไรวิกรณ์การจังพดูลุ่มลุ่มลอยซอนเดวิธีปวกการนักนอมระบอกคณะพระพิชนเลยกาประกวดประเจยในครองประเทศประกันระบอบประเจยตกใจคือประกวดตามสัญลักษณ์ชาวระบอบประเจยโพรอดมันไม่เธอจะละนาดำใบบงพ่ออเมริกาดูลมคณะปะการอำนาจบานที่ตัวอำนาจนี่บานมาปิดชันแต่ระบอบปิดเชียบรอดอันนึงที่ปัญหามวยจมตะเข้มตาลูกมันจะแกมไรบอกไปชกไปเพี้ยแต่หนึ่งไอ้ประกาศคณะปะโยบายหาไอ้เมียนการไปทิ้งโยบายอ้อประคุณไปเจ๊ดำใบต่างดำโยชนะชนะเทินโยรอมไตรแต่มาร้องเวียจะกาสู้เลยเวียอัศรัยจะเลยชันแต่ปิดเชียบรอดบอกจูนลูกมันจะหรือออกกับปัญญ์เดชลูกแกมได้ลูกสาวยังไม่เอจมเลยหนึ่งแต่ตาลูกเปิดจีเมียนชันเตะโดยการลึกลางได้หรือยังไงจงจังแทนไปเตี้ยนะสมโตนะลูกมันดัดแกมเลยเลือกแต่ปีนี้ชนะชนะถ้าจังไอจ่อใจโตมาได้เนี่ยในจังชนะปรามานาไทยลูกมันดัดออมเมียนเลือกอย่างนึงโดยจะต่อยเพียบไปเนี่ยเวียมันสมาปีโปรโดยเจียคณะปะจันชนะปรามานาทมหาวิเนี่ยได้ถักเจียคณะปะประกอบโดยสักดาลมุปลประชังประชังนั่นไงปรามานาทหายไปกี่ชนเลยแต่ไหนแล้วมีลึกดูไปชนพ้องชมกระทะแอดอมมีประสานนั่งตรมประชุมกองโตรนะลูกนิยรันไทยหุ่นแซนหรือนั่งลูกสมเองซีลูกกำจักขาไอ้ตัวอังจารุดอมรานรดไอ้ประมาณเนี่ยได้จ่าๆนั่นนะกูแต่จับปีเป้ทั้งเธอคือจับพระดำกุยใหญ่ขณีตาตาขลุ่นเต่าเนาไหลนาเต่าเนากรมประชาธรรมนุ่งเต่าเนาสถาบันเอาขปูเชียงหนึ่งหายบากเผาบากออกกะเอาอยู่จนเดมีนสมาร์ตพีบก่อยๆโกนโกนก่อนนั่งก่อชีกาประกุดประเจงให้คณะปะนาชนะกับบ้านแน่นอนไปเลยกวาดตัวเลือกกวาดมีนลาตพีบที่นี้เนาสันเลยพีบหายอันหนึ่งโดยมีการประกุดประเจงดาวิสันเตวิธีเหมือนเนี่ยเราสมาพีบเราหยุดที่ทัวร์ยมกระทะลอจังไอ้ดำยังไงอาคณะปะได้ตัดดำนายนั่งวิกูแต่จอดจังไงยมกระทะลอบอสันเชียใบบุญเนี่ยได้เพราะนั้นมนุษย์ใบบุญเนี่ยทำไมเนี่ยยี่มันได้เต้าขี้วิกูแต่ตะนาวไหลน้ำมวยนะตะนาวไหลน้ำมวยก็ปุ๊บจึงนั่งให้ตกไอ้ขมิ้งก็จียิ้มยี่เมื่อตาตาวิเต้าขี้เนี่ยได้อ่อนนะตลอดกาหนังนั้นยมกระทะเชี่ยการภาษายังความตรอบันไดาคณะปะในใจนั่งกับเธอโหวิธีตัดตรงการกับนักหนาตัวนายไปใจปรามดูกับมวยเธอแต่ชมจังได้หรือยังไม่บันเชื่อทุกเธอบันสันจะมีนโกกาไปเชื่อตัวตายเต็กน้องปะคณะกอดประกุดประเจงมาดองพี่ดองมันชนะเกียกอดตรรสมัสพีบละอ้อชิงหนึ่งทำไมตัวประกุดประเจงไอ้คณะปะกันน่าจังได้คณะยังเธออยู่หายกาลีเลนจังพี่ดมไหนมันโชว์ชั่วโมงจิตไปกับพีบยังก็ทำชีวิตอยู่บ่มพอดมันอับกิจอยู่ให้ก่อชีวิตการตัดตู้พอเต้าสังคมได้บ้ายังจ้องไปเชื่อดำใบออกกากาสั่งใส่เนี่ยดำใบปฏิยืนได้ประกอบโดยฤทธิ์ไปเชื่อตบไตตีมวยฤทธิ์ไปเชื่อตบไตสไรผู้ปะวิมเมียนมาเตะผู้มาเตะ
បាទអញ្ចឹងទេគឺថាយើងតស៊ូរាល់ថ្ងៃនេះមិនមែនយើងគឺគ្នារវាងគ្នានឹងគ្នាជាខ្មាំងសត្រូវទេការតស៊ូគ្នាដើម្បីដណ្ដើមយកអំណាចនេះគឺថាជាគោលការណ៍លទ្ធិប្រជាបៃសេរីពហុបកហើយបាទអត់មានច្បាំងគ្នាដើម្បីដណ្ដើមអំណាចទេបាទក៏ប៉ុន្តែយើងដណ្ដើមអំណាចតាមរយៈសន្លឹកឆ្នោតដែលស្ដែងចេញតាមរយៈឆន្ទៈរបស់ប្រជាពលរដ្ឋប៉ុន្តែប៉ុន្តែយ៉ាងណាទី2ចំពោះសមាជិកភាពបេក្ខជននាយករដ្ឋមន្ត្រីខ្ញុំយល់ទៅអនាគតក៏ជានាយករដ្ឋមន្ត្រីដែលកើតចេញពីបេក្ខជនរបស់គណៈបកប្រជាជនដែរបាទនៅតែបេក្ខជនប៉ុន្តែសម្រាប់អនាគតគឺថាមិនបានគិតដល់ដល់នៅពេលណាមួយអនាគតដ៏វែងឆ្ងាយឬមួយក៏ចិត្តយ៉ាងណាយើងអត់ដឹងនេះក៏ប៉ុន្តែវាអាស្រ័យទៅលើការសម្រេចរបស់មហាសន្និបាតរបស់គណៈបកប្រជាជនហើយសមាជិកភាពដែលបេក្ខជនចេញមកក៏ជាបេក្ខជននាយករដ្ឋមន្ត្រីរបស់គណៈបកប្រជាជនហើយសង្ឃឹមថានាយករដ្ឋមន្ត្រីរបស់ដែលមកក្រោយនេះក៏ជានាយករដ្ឋមន្ត្រីដែលចេញពីគណៈបកប្រជាជនដែរខ្ញុំគ្រប់គ្រងឯដំដែលនិយាយអំពីពហុមតិហ្នឹងណាហើយការតស៊ូយើងមិនយកកភ្លើងនេះគឺយើងយកមតិការប្រកួតប្រជែងណាហើយការបញ្ចេញមតិធ្ងន់ស្រាលលើសលួសអីសូមឯដំកុំប្រដឹងហើយបើសិនជាឯដំអាចលើកពាក្យបណ្ដឹងពីលោកអ៊ូរៈខ្ញុំគិតថាជាការប្រសាអាហ្នឹងគឺជាការប្រកួតប្រជែងនឹងពាក្យសម្ដីបាទមានការពឹងពោពីលោកអ៊ូរៈហ្នឹងគឺព្រោះប្រដឹងនេះមិនមែនខុសទេប្រដឹងអត់ខុសទេប្រដឹងត្រូវបាទពីព្រោះការសម្ដែងមតិមិនមែនក្រៅក្របខណ្ឌនៃការសម្ដែងមតិការបរិហារគេនឹងការសម្ដែងមតិវាខុសគ្នាអញ្ចឹងប៉ុន្តែប្រដឹងហើយហ្នឹងទាច្រើនទៀតហើយលោកឬក៏មិនបាទខ្ញុំអត់បានដែលបានលើចែកឥឡូវនេះមកទៅវេទិកានេះបើកែមលីនិយាយក្រៅក្របខណ្ឌនៃសិទ្ធិបញ្ចេញមតិក៏សុខអ៊ីសានប៉ណ្ដឹងដែរប៉ុន្តែប៉ណ្ដឹងហ្នឹងខ្ញុំយកច្រើនពេកអាដាមចោះថ្លៃខ្លះគេទៅយកគណៈបាក់ធំណាស់មិនមែនទេទៅយើងបាទសូមអរគុណអាដាមជាត្រៃអរលោកអ្នកត្រាប់ជាទីមិត្តមានសំណួរច្រើនតាម Facebook ជាងមិនបានលើកមកសួរវិក្កមនឹងពីទេហើយក៏សូមអរជាត្រៃដល់អ្នកសួរសំណួរតាម Facebook និងតាមទូរស័ព្ទដែលយើងមិនបានទទួលអរគុណវាគ្មិនទាំងពីរដែលបានចំណាយពេលវេលាថ្ងៃនេះយើងខ្ញុំសូមអរគុណនិងសូមជម្រាបលាសូមអរគុណ